លោកឧត្តមសេនីយ៍ខៀវសុភ័ក្របានបដិសេធបុគ្គលឈ្មោះច័ន្ទវិទូលែងជាជំនួយការរបស់លោកឧត្តមលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទៀតហើយបន្ថែមលើនេះទៀតលោកបានស្នើឲ្យសមត្ថកិច្ចចាត់វិធានការតាមផ្លូវច្បាប់ទៅលើបុគ្គលរូបនេះប្រសិនបើបានប្រព្រឹត្តបទល្មើសអ្វីមួយលោកខៀវសុភ័ក្រថ្លែងប្រាប់អ្នកសារព័ត៌មានក្នុងស្រុកនៅថ្ងៃទី 16ឆ្នាំមុនឆ្មោះច័ន្ទវិទូបានបំពេញផ្លូវសាធារណៈប៉ះពាល់ប្រយោជន៍ពលរដ្ឋការពិគ្រោះថ្ងៃទី15ខែកញ្ញាឆ្នាំ2021ពលរដ្ឋបានស្នើអភិបាលខេត្តកណ្ដាលឲ្យជួយធ្វើអន្តរាគមន៍ទៅមន្ត្រីនគរបាលម្នាក់ឈ្មោះច័ន្ទវិទូមានមុខនេតិជាជំនួយការលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបាននាំយកគ្រឿងចាក់មកកាយនិងឈូសឆាយផ្ដាច់ផ្លូវសាធារណៈមួយកន្លែងក្នុងស្រុកគៀនស្វាយបណ្ដាលឲ្យពលរដ្ឋ
ួយការលោកសខេងទៀតហើយហើយកាតសម្គាល់ខ្លួនរបស់គាត់ក៏ហួសសុពលភាពទៅហើយដែរលោកបន្តថាទោះជាបុគ្គលរូបនេះជាជំនួយការក៏ដោយតែបើប្រព្រឹត្តកំហុសឆ្គងគឺត្រូវតែទទួលទោសដូចគ្នាក្រោយពលរដ្ឋប្រមូលផ្ដុំគ្នាតវ៉ារួចមកលោកគង់សុភ័ណ្ឌអភិបាលខេត្តកណ្ដាលក៏បានដោះស្រាយស្នើសុំសំណើរបស់ពលរដ្ឋឲ្យបានជួនដំណឹងទៅបុគ្គលឈ្មោះច័ន្ទវិទូដែលបានឈូសឆាយផ្លូវនេះត្រូវជួសជុលឲ្យមកជាសភាពដើមវិញក្នុងរយៈពេល10ថ្ងៃក្នុងករណីមិនអនុវត្តតាមរដ្ឋបាលខេត្តកណ្ដាលនឹងចាត់វិធានការតាមផ្លូវច្បាប់ជាធរមានតែទៅនឹងបញ្ហានេះលោកសុកពិសិដ្ឋអភិបាលរងស្រុកគៀនស្វាយថ្លែងថាផ្លូវមួយខ្សែដែលបុគ្គលឈ្មោះច័ន្ទវិទូនាំយកគ្រឿងចាក់មកជីកកាយយកដីនេះគឺជាពិតជាផ្លូវសាធារណៈដែលអ្នកភូមិបានប្រើប្រាស់ជាយូរមកហើយចំណែកឯវិវាទនេះរដ្ឋបាលស្រុកគៀនស្វាយក៏ធ្លាប់បានហៅក៏ហៅឈ្មោះច័ន្ទវិទូមកដោះស្រាយចំនួន2លើករួចមកហើយដែរប៉ុន្តែរូបគាត់មិនព្រមចូលខ្លួនមកដោះស្រាយជាមួយអាជ្ញាធរនោះទេពលរដ្ឋបានអះអាងថាកន្លងមកអ្នកឈ្មោះច័ន្ទវិទូជាឈ្មោះរកស៊ីជីករណ្ដៅដីនិងការដ្ឋានខ្សាច់ម្នាក់ដែលតែងតែបានយកឈ្មោះលោកយឹមលៀងអគ្គស្នងការរងនគរបាលជាតិនិងប្រើមុខនីតិជាជំនួយការលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីគម្រាមកំហែងពួកគាត់ជាពិសេសនៅក្នុងសកម្មភាពនាំគ្រឿងចាក់មកជីកបំផ្លាញផ្លូវសាធារណៈរបស់រដ្ឋដោយមិនញញើតអាជ្ញាធរមូលដ្ឋានទេទោះជាបែបនេះក្តី The Cambodia Daily នៅមិនទាន់មានប្រភពតាក់ទងលោកច័ន្ទវិទូដើម្បីបំភ្លឺជុំវិញការចោទប្រកាន់ទេខណៈលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃនឹងជានាយខុទ្ទកាល័យលោកសខេងក៏មិនទាន់អាចតាក់ទងដើម្បីបំភ្លឺបន្ថែមបានដែរនៅល្ងាចថ្ងៃទី16ខែកញ្ញានេះ